អ្នកថតរូបវ័យក្មេងម្នាក់បានចំណាយពេល2សប្តាហ៍ដើម្បីចាប់យករូបភាពប្រច័ណ្ឌច្បាស់បំផុតពីពិភពលោកចាប់តាំងពីការចោះចោលរបស់មនុស្សដំបូងនៅលើភពប្រច័ណ្ឌក្នុងឆ្នាំ1969មានតែមនុស្សចំនួន24នាក់ផ្សេងទៀតប៉ុណ្ណោះដែលបានចូលទស្សនាប្រច័ណ្ឌដូចជាផ្ទះហើយក្រោយមកទៀតមនុស្សមានវិធីជាច្រើនដើម្បីរករកប្រច័ណ្ឌមួយក្នុងចំណោមនោះគឺរូបថតប៉ុន្តែអ្នកគិតថាមនុស្សឈរនៅលើដែនដីទេតើរូបភាពរបស់ប្រច័ណ្ឌច្បាស់ប៉ុណ្ណាថ្មីនេះអ្នកថតវ័យក្មេងម្នាក់ឈ្មោះអិនត្រូអឹមស៊ីខាទីបានចំណាយពេល2សប្តាហ៍កន្លងមកក្នុងការថតរូបប្រច័ណ្ឌច្បាស់លាស់បំផុតដែលយើងមិនធ្លាប់បានឃើញអិនត្រូគឺជាអ្នកមានចំណងចំណូលចិត្តក្នុងការរករកសកលលោកនៅក្នុងសួនច្បារក្រោយផ្ទះរបស់គាត់ចាប់តាំងពីដើមខែមេសាគាត់បានចំណាយពេលថតរូបប្រច័ណ្ឌរហូតដល់គាត់បានបញ្ជូររូបភាពរាប់ពាន់ជាមួយនឹងគ្នាក្នុងរូបភាពតែមួយពេលដំណើរការងារនេះអិនត្រូត្រូវជ្រើសផ្នែកដែលផ្ទុយគ្នាបំផុតពីរូបប្រច័ណ្ឌផ្សេងៗគ្នាហើយត្រួតលើពួកវាចូលទៅក្នុងរូបភាពតែមួយលទ្ធផលគឺអស្ចារ្យហើយបានបង្ហាញផ្ទៃនៃប្រច័ណ្ឌដូចយើងមិនដែលឃើញពីមុនមកការថតរូបប្រច័ណ្ឌចាត់ទុកក្នុងការកត់សម្គាល់ដោយរូបភាពដំបូងតាមរយៈការបញ្ចូលគ្នានៃរូបភាពប្រច័ណ្ឌជាង 20,000 រូបភាពក្នុងក្បួនដោះស្រាយនៃ AI ដូច្នេះទទួលបានរូបភាពច្បាស់លាស់នៃប្រច័ណ្ឌរហូតដល់ឃើញសកលលោកដែលព័ទ្ធជុំវិញនៅខាងក្រោយទោះបីជាស្ថិតក្នុងចម្ងាយជាង 3.800 គីឡូម៉ែត្រពីប្រច័ណ្ឌដោយប្រើបច្ចេកវិទ្យារូបភាពនាពេលបច្ចុប្បន្ននេះយើងអាចឃើញនៃផ្ទៃប្រច័ណ្ឌនេះបានយ៉ាងច្បាស់លាស់ដោយមិនចាំបាច់ហោះហើរដោយជើងរបស់យើងទៅប៉ះផ្ទាល់អ្វីក៏ដោយរូងភ្នំទាំងនេះធ្វើឲ្យយើងមើលឃើញតើប្រច័ណ្ឌក្តៅនិងត្រជាក់ប៉ុន្មានសម្រាប់ការថតរូបប្រច័ណ្ឌនាពេលបច្ចុប្បន្ននេះអ្នកអាចប្រើកាមេរ៉ាឧបករណ៍ DSLRs ដែលមានកែវយឺតល្អក្នុងការចាប់យកប្រច័ណ្ឌដើម្បីមើលឃើញផ្ទៃរបស់វាប៉ុន្តែនាពេលអនាគតកាមេរ៉ាចរិតរបស់យើងអាចអភិវឌ្ឍដើម្បីចាប់យកប្រច័ណ្ឌយ៉ាងច្បាស់ហើយការធ្វើដំណើរលំហអាកាសសម្រាប់អនាគតពិភពលោកវាពិតជាគួរឲ្យរំភើបនៅពេលនេះ